Hello everyone, welcome back to Easy English with Padapi សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Easy English with Padapi ម្ដងទៀតហើយថ្ងៃនេះដែរយើងនឹងរៀនពីរបៀបសួរនិងរបៀបឆ្លើយទាក់ទងទៅនឹង16ចំណុចនៃព័ត៌មានផ្ទាល់ខ្លួនរបស់យើងដូចជាឈ្មោះអាយុទីកន្លែងកំណើតថ្ងៃខែឆ្នាំកំណើតកម្ពស់ទម្ងន់និងស្ថានភាពគ្រួសារជាដើមតោះយើងចាប់ផ្ដើម 1. Name មានន័យថាឈ្មោះ What is your name? What is your name? ដែលមានន័យថាតើអ្នកមានឈ្មោះអ្វីឬក៏តើឈ្មោះរបស់អ្នកគឺអ្វី My name is Sophie. My name is Sophie. ដែលមានន័យថាខ្ញុំឈ្មោះ Sophie ឬក៏ឈ្មោះរបស់ខ្ញុំគឺ Sophie យើងក៏អាចឆ្លើយដោយបន្ថែមនាមតកូលរបស់យើងបានផងដែរឧទាហរណ៍ My name is Sophie Phuong. My name is Sophie Phuong. មានន័យថាខ្ញុំឈ្មោះ Phuong Sophie ឬក៏ឈ្មោះរបស់ខ្ញុំគឺ Phuong Sophie. 2. Family name Surname Last name មានន័យថានាមត្រកូល What is your last name? What is your last name? មានន័យថាតើអ្នកមាននាមត្រកូលអ្វី My last name is Phuong. My last name is Phuong. មានន័យថានាមត្រកូលរបស់ខ្ញុំគឺ Phuong. 3. First name មានន័យថានាមផ្ទាល់ខ្លួនឬក៏ឈ្មោះរបស់យើងដូច្នេះនៅពេលដែលយើងចង់សួរនរណាម្នាក់ថានាមផ្ទាល់ខ្លួនរបស់ពួកគេគឺអ្វីនោះយើងហាក់បីដូចជាកំពុងសួរឈ្មោះគេធម្មតាអញ្ចឹងឧទាហរណ៍ What is your first name? What is your first name? ស្មើនឹង What is your name? មានន័យថាតើឈ្មោះរបស់អ្នកគឺអ្វីឬក៏តើនាមផ្ទាល់ខ្លួនរបស់អ្នកគឺអ្វី My first name is Sophie. My first name is Sophie. មានន័យថានាមផ្ទាល់ខ្លួនរបស់ខ្ញុំគឺ Sophie. 4. Place of birth មានន័យថាទីកន្លែងកំណើត Where were you born?តើអ្នកកើតនៅឯណា I was born in Phnom Penh. ខ្ញុំបានកើតនៅទីក្រុងភ្នំពេញ Date of birth មានន័យថាថ្ងៃខែឆ្នាំកំណើត When were you born? តើអ្នកកើតនៅពេលណា I was born in 1999. ខ្ញុំបានកើតនៅឆ្នាំ 1999. 6. Age មានន័យថាអាយុ How old are you? មានន័យថាតើអ្នកអាយុប៉ុន្មាន I am 24 years old. មានន័យថាខ្ញុំមានអាយុ24ឆ្នាំ 7. Nationality មានន័យថាសញ្ជាតិយើងអាចសួរនិងឆ្លើយទាក់ទងទៅនឹងសញ្ជាតិបានពីរបៀបទី 1 What is your nationality? What is your nationality? មានន័យថាតើអ្នកមានសញ្ជាតិអ្វី I am Cambodian.
មានន័យថាខ្ញុំគឺជាជនជាតិខ្មែររបៀបទី2 Where are you from Where are you from មានន័យថាតើអ្នកមកពីណាឬតើអ្នកមកពីប្រទេសណា I am from Cambodia I am from Cambodia ខ្ញុំមកពីប្រទេសកម្ពុជា 8. Marital status Marital status Civil status Civil status មានន័យថាស្ថានភាពអាពាហ៍ពិពាហ៍ Single Single មានន័យថានៅលីវ Married Married មានន័យថាដែលបានរៀបការ Separated Separated មានន័យថាដែលបានចែកផ្លូវគ្នា Divorced Divorced មានន័យថាដែលបានលែងលះគ្នា Widowed Widowed មានន័យថាដែលជាមេម៉ាយឬក៏ពោះម៉ាយរបៀបពីរបៀបដែលយើងអាចប្រើប្រាស់ដើម្បីសួរនរណាម្នាក់អំពីស្ថានភាពអាពាហ៍ពិពាហ៍របស់ពួកគេគឺ 1. Are you married? Are you married? មានន័យថាតើអ្នករៀបការហើយឬនៅបើសិនជាអ្នកទាំងអស់គ្នាបានរៀបការហើយអ្នកទាំងអស់គ្នាអាចឆ្លើយថា Yes, I am married. Yes, I am married. I've been married for 4 years. I've been married for 4 years. មានន័យថាបាទឬចាខ្ញុំបានរៀបការហើយខ្ញុំបានរៀបការអស់រយៈពេល4ឆ្នាំមកហើយប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាមិនទាន់រៀបការទេអ្នកទាំងអស់គ្នាអាចនិយាយថា No, I am not married. No, I am not married. មានន័យថាអត់ទេខ្ញុំមិនទាន់រៀបការនោះទេរបៀបទី2យើងអាចសួរគេថា Are you single? Are you single? មានន័យថាតើអ្នកនៅលីវឬ Yes, I am single. Yes, I am single. បាទឬចាខ្ញុំនៅលីវ No, I am not single. No, I am not single. I am in a relationship, but I'm not married. I am in a relationship, but I'm not married. មានន័យថាអត់ទេខ្ញុំមិននៅលីវទេខ្ញុំមានទំនាក់ទំនងស្នេហាមួយប៉ុន្តែខ្ញុំមិនទាន់រៀបការនោះទេចំណាំបើសិនជាអ្នកទាំងអស់គ្នាថាអ្នកទាំងអស់គ្នាគឺជាពោះម៉ាយឬក៏ស្ត្រីមេម៉ាយនោះមានន័យថាអតីតប្តីឬក៏អតីតប្រពន្ធរបស់អ្នកទាំងអស់គ្នាបានស្លាប់បាត់ហើយដូច្នេះបើសិនជាអ្នកទាំងអស់គ្នាចង់ប្រាប់គេថាអ្នកទាំងអស់គ្នាគឺជាបរិសុទ្ធពោះម៉ាយឬក៏ស្ត្រីមេម៉ាយអ្នកទាំងអស់គ្នាអាចនិយាយថា I am widowed. I am widowed. ដែលមានន័យថាខ្ញុំគឺពោះម៉ាយឬក៏ខ្ញុំគឺមេម៉ាយយើងអាចនិយាយបានមួយបែបទៀតបើសិនជាអ្នកទាំងអស់គ្នាគឺជាបរិសុទ្ធពោះម៉ាយអ្នកទាំងអស់គ្នាអាចនិយាយថា I am a widower. I am a widower. តែបើសិនជាអ្នកទាំងអស់គ្នាគឺជាស្ត្រីពោះម៉ាយវិញអ្នកទាំងអស់គ្នាអាចនិយាយថា I am a widow. I am a widow. 9. Sex. Sex. មានន័យថាភេទ Male. Male. មានន័យថាភេទប្រុស Female. Female. មានន័យថាភេទស្រី Other. Other. មានន័យថាផ្សេងៗទៀតឬក៏ភេទផ្សេងទៀតក្នុងករណីដែលអ្នកទាំងអស់គ្នាបំពេញតម្រងអ្វីមួយ 10. Identity card. Identity card. យើងអាចហៅ identity card ដោយពាក្យកាត់ថា ID. ID.
ដែលមានន័យថាអត្តសញ្ញាណប័ណ្ណបើសិនជាយើងចូលទៅកន្លែងមួយហើយមានគេសុំមើលអត្តសញ្ញាណប័ណ្ណរបស់យើងឬក៏យើងត្រូវបានសាកសួរដោយប៉ូលីសនោះសំណួរដែលគេអាចនឹងសួរយើងគឺ May I see your ID please May I see your ID please មានន័យថាតើខ្ញុំអាចសុំមើលអត្តសញ្ញាណប័ណ្ណរបស់អ្នកបានទេសំណួរមួយទៀត Can I see some identification please Can I see some identification please មានន័យថាតើខ្ញុំអាចសុំមើលលិខិតបញ្ជាក់ពីខ្លួនរបស់អ្នកឬក៏អត្តសញ្ញាណប័ណ្ណរបស់អ្នកបានទេបើសិនជាអ្នកទាំងអស់គ្នាមាននៅអ្វីដែលគេកំពុងសួរអ្នកទាំងអស់គ្នាអាចឆ្លើយថា Here it is Here it is ដែលមានន័យថាវានៅទីនេះឬក៏នេះណាប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាមិនមានវាទេអ្នកទាំងអស់គ្នាអាចនិយាយថា I'm sorry but I don't have it I'm sorry but I don't have it មានន័យថាឲ្យខ្ញុំសុំទោសប៉ុន្តែខ្ញុំមិនមានវានោះទេ 11 Driving license Driving license Driver's license Driver's license មានន័យថាបានបើកបរក្នុងករណីដែលយើងបើកបរហើយត្រូវប៉ូលីសផាកប៉ូលីសអាចនឹងសួរយើងដូចជា Do you have a driving license? Do you have a driving license? មានន័យថាតើអ្នកមានបានបើកបរទេ Can you show me your driver's license? Can you show me your driver's license? មានន័យថាតើអ្នកអាចបង្ហាញខ្ញុំនៅបានបើកបររបស់អ្នកបានដែរទេចំណាំនៅក្នុងភាសាអង់គ្លេសយើងអាចប្រកបពាក្យ license បានពីររបៀបយើងអាចសរសេរដោយ LICENSE ឬក៏ LICENCE ដូចគ្នានៅចំណុចខាងលើដែរបើសិនជាយើងមានបានបើកបររបស់យើងអាចនិយាយថា Here it is Here it is ប៉ុន្តែបើសិនជាយើងមិនមានវាទេយើងអាចនិយាយថា I'm sorry but I don't have it 12 Former address Former address អាសយដ្ឋានពីមុនឬក៏អតីតអាសយដ្ឋាន Where did you live before Where did you live before មានន័យថាតើពីមុនអ្នកឯងបានរស់នៅទីណា I lived in ច្បារអំពៅ I lived in ច្បារអំពៅមានន័យថាខ្ញុំបានរស់នៅច្បារអំពៅ 13 Current address Current address មានន័យថាអាសយដ្ឋានបច្ចុប្បន្ន Where do you live now Where do you live now មានន័យថាតើអ្នករស់នៅឯណាឥឡូវនេះ I live in Tekla I live in Tekla មានន័យថាខ្ញុំរស់នៅទឹកក្លា 14 Height Height មានន័យថាកម្ពស់យើងអាចសួរនរណាម្នាក់អំពីកម្ពស់របស់គេបានពីររបៀបទី1 How tall are you How tall are you របៀបទី2 What is your height What is your height ប្រយោគទាំងពីរហ្នឹងមានន័យថាតើអ្នកមានកម្ពស់ប៉ុន្មានយើងក៏អាចឆ្លើយទៅនឹងសំណួរហ្នឹងបានពីររបៀបផងដែរយើងអាចឆ្លើយថា I am 1 meter 70 I am 1 meter 70 ឬ I am 1 meter 70 tall I am 1 meter 70 tall បើសិនជាអ្នកទាំងអស់គ្នាចង់ប្រាប់គេថាអ្នកទាំងអស់គ្នាមានកម្ពស់ 1 ម៉ែត្រ 70 15 Weight Weight មានន័យថាទម្ងន់ដូចគ្នានឹងរបៀបសួរកម្ពស់ដែររបៀបសួរទម្ងន់ក៏មានពីររបៀបដែរយើងអាចសួរថា How much do you weigh How much do you weigh ឬក៏
What is your weight? What is your weight? ដើម្បីសួរនរណាម្នាក់ថាតើអ្នកមានទម្ងន់ប៉ុន្មាន I weigh 65 kilograms. I weigh 65 kilograms. មានន័យថាខ្ញុំមានទម្ងន់65គីឡូក្រាម 16. Preference. Preference. មានន័យថាចំណង់ចំណូលចិត្ត Which do you prefer? Coffee or tea? Which do you prefer? Coffee or tea? មានន័យថាតើអ្នកចូលចិត្តមួយណាកាហ្វេឬក៏តែ I prefer coffee. I prefer coffee. It helps me stay awake during the day. It helps me stay awake during the day. មានន័យថាខ្ញុំចូលចិត្តកាហ្វេវាជួយឲ្យខ្ញុំមានអារម្មណ៍ភ្ញាក់នៅពេលថ្ងៃសូមអរគុណសម្រាប់ការទស្សនាបើសិនជាអ្នកទាំងអស់គ្នាចង់បាននូវវីដេអូដូចនេះទៀតសូមអ្នកទាំងអស់គ្នាចុច Subscribe ហើយចុចដាក់រូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូល្អៗទៀតសូមអរគុណជួបគ្នានៅពេលក្រោយ